បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ឆានែលសមាគម YouTube កម្ពុជាឆានែលសមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ឆានែលសមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube ខាងឆានែលសមាគម YouTube កម្ពុជាបានបង្កើត playlist សម្រាប់បងប្អូនគ្នាដើម្បីសិក្សាជាមួយនឹង computer និងផ្នែកទូរស័ព្ទដៃបាទថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនមួយទៀតពាក់ព័ន្ធនឹងការដាក់ credit បាទ credit ដែលគេហៅថាប្រភពដើមបាទអញ្ចឹងថ្ងៃនេះខ្ញុំបានបញ្ចេញវីដេអូមួយពាក់ព័ន្ធនឹងការបង្ហាញពាក់ព័ន្ធវីដេអូប្រម៉ូតប៉ុន្តែនៅក្នុងនោះខ្ញុំបានបង្ហាញមួយដែរពាក់ព័ន្ធនឹងការដាក់ភ្លេងនៅពេលដែលបងប្អូននេះយកភ្លេងពី YouTube មកដាក់អញ្ចឹងយើងអាចដាក់ credit គេហៅថាប្រភពដើមនៃ music អញ្ចឹងករណីខ្លះបើសិនជាបងប្អូននេះចាំបទភ្លេងក៏ដូចជាចាំឈ្មោះអ្នកចម្រៀងគឺយើងអាចដាក់ផ្លែឬក៏ចាំឈ្មោះភ្លេងយើងអាចដាក់បានប៉ុន្តែបើសិនជាបងប្អូនអស់គ្នាមិនចាំទេអញ្ចឹងបងប្អូនអាច copy មួយឃ្លានេះយកទៅដាក់ក្នុងវីដេអូបងប្អូនតែម្ដងបាទឥឡូវយើងចូលមកកាន channel យើងហើយបងប្អូនសូមចូលមកកាន់វីដេអូបងប្អូនគ្នាអញ្ចឹងករណីដែលបងប្អូនគ្នាប្រើប្រាស់ជាមួយនឹង music បាទភ្លេង YouTube ណាបងប្អូនបើសិនជាបងប្អូនធ្វើ original ភ្លេងឬក៏ original video มันមានភ្លេងទេប៉ុន្តែករណីបងប្អូនអត់មានហើយយើងយកភ្លេងពី YouTube library នេះបាទ YouTube library អញ្ចឹងបងប្អូនអាចដាក់ credit ទៅកាន់ video នេះបានសួរថាតើបើសិនជាបងប្អូនអត់ដាក់បានអត់បាទអត់ដាក់ក៏បានដែរអត់អីទេប៉ុន្តែខ្ញុំ recommend បងប្អូនឲ្យដាក់ណាបើសិនជា license Thai នេះប្រភេទជា YouTube បែបនេះបងប្អូនអត់ត្រូវការដាក់ក៏បានដែរចំពោះ creditប៉ុន្តែបើសិនជាបាទបើសិនជាណាឥឡូវខ្ញុំចាប់ផ្ដើមបង្ហាញបងប្អូននេះមួយបាទបើសិនជានៅក្នុងភ្លេង YouTube នោះនៅពេលដែលបងប្អូនគេដោនឡូតមកមានពាក្យអក្សរសា CC ណា CC បែបនេះហើយបត់នោះជាបត់ដែលបងប្អូនគេពេញចិត្តចង់យកមកប្រើប្រាស់បាទដោនឡូតណាបងប្អូនចង់ដោនឡូតនៅពេលដែលបងប្អូនគេប្រើប្រាស់សូមចុចកន្លែងអក្សរ CC នេះហើយបងប្អូនគ្នា copy ចុចអក្សរនេះណាគឺសញ្ញានេះ copy ចឹងក៏បានឬក៏ right click ចេះ right click copy ទាំងអស់នេះក៏បានហើយយកទៅដាក់នៅក្នុង description បាទយកទៅដាក់ក្នុង description អាហ្នឹងគេហៅថា creative comment បាទ music នេះគឺគេអនុញ្ញាតឲ្យយើងមកប្រើប្រាស់ប៉ុន្តែយើងត្រូវតែដាក់ credit ទៅកាន់ម្ចាស់ដើមនេះបាទនេះ license under a creative comment បាទអញ្ចឹងយើងត្រូវតែដាក់បែបនេះណាយើងយកទាំងអស់ឲ្យតែភ្លេងបងប្អូនគ្នាប្រើប្រាស់ដែលមានអក្សរ CC បែបនេះបាទយើងត្រូវតែដាក់ទាំងអស់តែម្ដងគេឲ្យយើង copy ទៅទាំងអស់ណា copy ទាំងអស់នេះបាទទើបអាចប្រើប្រាស់បានហើយមិនជាប់ review content តោះនេះបងប្អូននេះឲ្យតែអក្សរ cell CC នេះហើយបងប្អូនឲ្យ download ភ្លេង YouTube នៅក្នុង channel ផ្សេងៗដែរគេដាក់ creative comment ក៏យើងត្រូវតែ copy a description ណាដែលគេឲ្យយើងដាក់ copy ទៅទាំងអស់ណាអត់អាចអត់ copy បានទេបើមិនអញ្ចឹងទេវានឹងជាប់ review content គេហៅថា no value បាទឥឡូវយើងវិលមកវិញពាក់ព័ន្ធនឹងបងប្អូនតែងតែយកប្រើប្រាស់ជាមួយនឹង YouTube Library នេះអញ្ចឹងវាអត់ត្រូវការដាក់ creative credit ទេអូខេនេះគេហៅថា no requirement no require ណាប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនអស់គ្នាដាក់ល្អជាងបាទបងប្អូនអត់ដាក់ក៏បានដាក់ក៏បានអត់សំខាន់នេះកន្លែងនេះប៉ុន្តែខ្ញុំ recommend បាទណែនាំឲ្យបងប្អូនអស់គ្នាដាក់ឥឡូវនេះខ្ញុំធ្វើការដាក់ខ្ញុំ copy អាមជួរនេះដែលខ្ញុំបង្ហាញនៅវីដេអូឆានប្រម៉ូតហ្នឹងហើយខ្ញុំចូលមកកាន់វីដេអូបាទចូលមកកាន់វីដេអូហើយការដាក់នេះអត់ប្រមាថទេបងប្អូនគ្នាខ្ញុំបង្ហាញម្ដង50វីដេអូតែម្ដងតើតើខ្ញុំមានប្រមាណវីដេអូបងប្អូនមាន50មាន100ក៏អញ្ចឹងដែរហើយបងប្អូនសូម select អានេះឥឡូវវីដេអូយើងនេះអត់មានទេណាអត់មាន credit នេះនៅក្នុង description យើងអត់មាន credit ទេបាទឥឡូវយើងបន្ថែម credit ទៅគ្រប់វីដេអូទាំងអស់បាទបងប្អូនមើលវីដេអូទាំងអស់អត់មាន credit ទេណាបាទវីដេអូខ្លះខ្ញុំដាក់ចម្រៀង YouTube វីដេអូខ្លះខ្ញុំអត់មានវីដេអូចម្រៀងទេឥឡូវនេះខ្ញុំលុបចោលតែម្ដងបាទលុបចោលហើយខ្ញុំសាវឡើងវិញបាទបងប្អូនឃើញទេអត់មានទេណាបាទបាទអូខេអត់មានទេឥឡូវខ្ញុំលុបអស់ហើយអញ្ចឹងឥឡូវនេះខ្ញុំធ្វើការដាក់ឡើងវិញបាទ select ទាំងអស់អញ្ចឹងនេះគឺជាវិធីសាស្ត្រដែលបងប្អូនគ្នាដាក់ credit ទៅកាន់វីដេអូទាំងអស់ឲ្យតែបងប្អូនគ្នាប្រើប្រាស់នៅភ្លេង YouTubeអញ្ចឹងសូមចុចកន្លែងនេះបន្ទាប់ពី select វីដេអូទាំងអស់ហើយបងប្អូនគ្នាចុច edit ហើយសូមចុចថា description បាទ description ហើយបងប្អូនគ្នាសូមជ្រើសរើសកន្លែងនេះកន្លែងនេះមានថានៅដំបូងគេបំផុតណាអានេះ replace ចោលទាំងអស់ទាំងម្ដងបាទ description យើងមានប្រមាណវាលុបចោលហើយ replace ថ្មីប៉ុន្តែឥឡូវនេះខ្ញុំដាក់ insert at the end បាទហើយបងប្អូនសូម enter 2-3 បន្ទាត់មកហើយចាំផាសកន្លែងនឹងចូលអញ្ចឹងវាអា clear នេះវានឹងដាក់ចូលទៅកាន់ description ហ្នឹងគឺខាងក្រោមគេបំផុតបាទដាក់នៅខាងក្រោមគេបំផុតតែម្ដង
អញ្ចឹងបើបងប្អូនហ៊ានដាក់អាមួយខាងលើនេះ insert at the beginning មានថាដាក់នៅដើមគេខាងលើគេបំផុតហើយបើសិនជាបងប្អូន replace all មានថាលុបអាផ្សេងផ្សេងចោលទាំងអស់អាចចាស់លុបចោលទាំងអស់ជំនួសតែមក clear នេះគត់អាផ្សេងក្នុង description នឹងលុបចោលទាំងអស់បាទតនេះអញ្ចឹងខ្ញុំ insert at the end មានថាដាក់វានៅខាងក្រោមបំផុតហើយសូមមោហនីសូម enter 2 3តម្លាក់ចុះមកហើយចាំដាក់វាចូលអញ្ចឹងនៅពេលដែលយើងដាក់ចូលទៅវានឹង enter ចុះបន្តហើយបាទឥឡូវនេះយើងធ្វើការ update ទាំងអស់តែម្ដងបាទចុច update ទៅបាទអញ្ចឹង description ទាំងអស់នឹងចូលមកកាន់វីដេអូយើងទាំងអស់តែម្ដងអញ្ចឹងនេះហើយជារបៀបដាក់ credit ទៅលើវីដេអូដែលយកភ្លេងពេញពី YouTube បាទឥឡូវនេះ credit ទៅបានដាក់ទាំងអស់បងប្អូននឹងឃើញអញ្ចឹងនៅពេលដែលបងប្អូនចុចវីដេអូមួយបងប្អូននឹងឃើញ credit តែម្ដងនេះបាទបងប្អូនឃើញទេនេះ music library license បាទអូខេហើយយើងមើលអាផ្សេងទៀតគឺមានទាំងអស់តែម្ដងបាទគ្រប់វីដេអូនឹងមានពាក់ព័ន្ធនឹងពាក្យនឹងទាំងអស់នេះទាំងអស់បាទអញ្ចឹងងាយស្រួលទោះបីជាមានវីដេអូច្រើនយ៉ាងណាក៏បងប្អូនអាចធ្វើលឿនដែរបាទអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនដាក់ទៅល្អជាងបាទបើទោះបីជាគេមិនទាប៉ុន្តែនៅពេលដែល YouTube ធ្វើការត្រួតពិនិត្យវាត្រូវការត្រួតពិនិត្យថាតើចម្រៀងយើងយកមកពីណាពីណាមាន license មានអីត្រឹមត្រូវអត់បាទអរគុណច្រើនមួយវីដេអូនេះសង្ឃឹមថាបងប្អូនអស់គ្នានឹងយល់ទាំងអស់គ្នាពាក់ព័ន្ធនឹងការដាក់ credit ទៅកាន់ប្រភពដើមនៃវីដេអូឬក៏ប្រភពដើមនៃចម្រៀងបាទអរគុណនេះវីដេអូនេះបង្ហាញពាក់ព័ន្ធនឹងការដាក់ license ទៅលើ music ដែលចេញមកពី YouTube library អរគុណច្រើនមានសំណួរអាចសួរបន្តបាទមួយរយៈនេះខ្ញុំបង្ហាញមែនតើពាក់ព័ន្ធនឹង credit សង្ឃឹមថានឹងយល់ទាំងអស់គ្នាអរគុណ